สมรภูมิเฮาถาก Battle of Midway คือจิการประยุทธ์คณีดอจ่าบัมพอดมุยระเวียงกองทัพจึงตึกสหรัฐอเมริกาหนึ่งกองทัพจึงตึกโรบัสญี่ปุ่นกาปีสมัยสงครามโลกเลิกตีปีวีบานการล้างเนื้อทั้งไอตีบุญไขมิโทนาชนะมวยป้อนปรำบุญรอยสายสปีคือประมุ่ยไขคราวการลุ่ยฉมักวิประหาโรบัสญี่ปุ่นเตลเลอร์มูลฐานทัพจึงตึกโรบัสอเมริกาในกำปองพายพิลฮาร์เบอร์ในก็ฮาวายกาวิประหาเลือกกำปองภายพิลฮาร์เบอร์ได้นอมเอาสหรัฐอเมริกประกาศโจลร่วมขนงสังเครียมโลกเลือกตีปีเจียเพลกาใจจุมเนื้อระบอกกองตอบเชิงตึกอเมริกในขนงสมรภูมิแบทฮอลออมมิดเวย์บานรมเลกในสังคมระบอกญี่ปุ่นได้จังบันทราบอธิพลระบอกอเมริกขนงนิ้มเจียมหาอำนาจโยธีเชิงตึกตามระยะสมรภูมินี้ลัตพอลในสมรภูมิดอสำคัญมวยนี้ก็บานจุยกายปลายสถานกาในสงครามโลกเลือกตีปีนึกมหาสมุทรปาซิฟิกพองได้มหัจจตาระบอบญี่ปุ่นนึกดัมบอนปาซิฟิกขนงสงครามโลกเลือกตีปีญี่ปุ่นมีมหัจจตาจังกระดับกระดับดัมบอนปาซิฟิกเพียงขังเล็กหายสหรัฐอเมริกคือจีกากมเรียมกมหายแต่มวยกดดับใบชพูเตอร์สมรัยโกลดานีอักเกะเมย์บัญชีกาโยเทียจึงตึกญี่ปุ่นโลกอิซารุโกะยามาโมโตะมีนเพียบชื่อเจ้าถ่าโลกมีนปรีบเชียงกองทัพจึงตึกระบบสหรัฐอเมริกดาวสังคมถาหนึ่งอาจปราวยุทธศาสตร์โดยกาวิประหาเนอร์พิลฮาร์เบอร์โลกยามาโมโตะบานสมรัยรีบจำพันกาดับใบกอมติกกำลังได้อเมริกมีเนื้อดำบันปาซิฟิกจังปนมันเจ้าอ้อยอ้อแต่มาดองตามระยะกำรงชมวิประหามุยดามินโกได้ตะลึกก็ชมวถามิดเวย์ดามินตีตังสถิตเนื้อเลือมหาสมุทรปาซิฟิกสเตอร์แต่เนื้อจอมนักกันดาลโรวิ่งจุปนนังอเมริกบาการกับบ้านก็หนีจุปนโยธาขลุ่นนังมินตีตังโชว์จึงเรื่องหมอนดับใบตุบตุลชมวิอเมริกเนื้อปาซิฟิกហើយក៏វានីឲ្យជប៉ុនបើការវិប្រហាលើដែនដីរបស់អាមេរិកដែរក្នុងផែនការរបស់លោកយ៉ាម៉ាមូតូដើម្បីវិប្រហាលើកោះមីតវេមាន3ជំហានសំខាន់សំខាន់ជាដំបូងនឹងមានការវិប្រហាតាមផ្លូវអាកាសទៅលើកោះនោះដែលធ្វើឡើងចេញពីនាវាដឹកយន្តហោះចម្បាំងនៅជួរមុខចំនួន4គ្រឿងគឺអាកាជីកាកាហាយុនិងសូយុដែលស្ថិតក្រោមការបញ្ជារបស់លោកชูชีนากุโมะบรรทบมาปิดหนึ่งมีนกองกำลังเฉลียนเปลี่ยนตะเลิกกอกตัวหนึ่งนิวีปีกองทัพได้ดักนอมดอยโลกนูโบเตกคอนโดชี้จ้องกร่อยเนเปิลกองกำลังจุ่มนุ้ยระบาดอเมริกได้จุกปนรบปังถาหนึ่งมาปีกองปงพายพิลฮาร์เบอร์มาดักกอกมิดเวกาวิประหารรวมคณีปีกองกำลังระบาดโลกนากุโมะหนึ่งระบาดโลกยามามุตุตัวដែលនៅពួនរងចាំចម្ងាយជិត1000គីឡូម៉ែត្រភាគខាងលិចកោះនោះនឹងសង្គ្រប់កំទេចកងកម្លាំងរបស់អាមេរិកតែម្ដងផែនការដែលជប៉ុនចង់វាយឆ្មក់វាយប្រហារកោះមីតវេត្រូវបានអាមេរិកស៊ើបដឹងទុកជាមុនហើយស្រេចក្រុមអ្នកបំបែកកូដទំនាក់ទំនងរបស់សហរដ្ឋអាមេរិកបានដឹងជាច្រើនសប្ដាហ៍ហើយថាជប៉ុនមានផែនការចង់វាយប្រហារទីតាំងមួយនៅតំបន់ប៉ាស៊ីហ្វិកប៉ុន្តែពុំដឹងកន្លែងច្បាស់តែម្ដងឡើយដែលគ្រាន់តែបានហៅសម្គាល់ថា AF ដោយសង្ស័យថាវាគឺជាកោះមីតវេអាមេរិកក៏បានសម្រេចចិត្តបញ្ឆោតជប៉ុនទៅមុនតាមរយៈការផ្សព្វផ្សាយសារទំនាក់ទំនងមួយថាមូលដ្ឋាននៅកោះមីតវេបានអស់ទឹកសាប្រើប្រាស់ទៅហើយមិនយូរប៉ុន្មានខាងជប៉ុនក៏បានផ្ញើសារពាក់ព័ន្ធនឹង AF ដែរដូច្នេះហើយអាមេរិកក៏បានដឹងច្បាស់ថាវាគឺជាមីតវេពិតប្រាកដមែនមិនតែប៉ុណ្ណោះក្រុមអ្នកបំបែកកូដរបស់អាមេរិកនៅកោះហាវ៉ៃបានស្មានដឹងទាំងពេលវេលាដែលជប៉ុនក្រុងវាប្រហារគឺថ្ងៃទី4ឬទី5ខែមិថុនាព្រមទាំងលំដាប់លំដោយនៃការវាប្រហាររបស់កងទ័ពជើងទឹកជប៉ុនថែមទៀតផងដែលមានព័ត៌មាននេះនៅក្នុងដៃស្រាប់លោក Chester W. Nimitz
ដែលជាអគ្គមេបញ្ជាការកងទ័ពជើងទឹកអាមេរិកប្រចាំតំបន់ប៉ាស៊ីហ្វិកក៏បានបង្កើតផែនការដើម្បីទប់ទល់គម្រោងឈ្លានពានរបស់ជប៉ុនមួយវិញទៀតជប៉ុនបានសន្និដ្ឋានថានាវាដឹកយន្តហោះចម្បាំង Yorktown របស់អាមេរិកដែលបានរងការខូចខាតកម្លាំងការប្រយុទ្ធគ្នាក្នុងសមរភូមិ Battle of the Coral Sea នោះនឹងមិនអាចមានវត្តមាននៅ Midway ឡើយតាមពិតវិញនាវាដឹកយន្តហោះចម្បាំងនេះត្រូវបានជួសជុលដោយប្រើពេលប៉ុន្មានថ្ងៃប៉ុណ្ណោះហើយត្រូវបានចលាត់ឲ្យទៅចូលរួមជាមួយនាវាអាមេរិកដទៃទៀតដើម្បីត្រៀមខ្លួនសម្រាប់ការវាយប្រហាររបស់ជប៉ុននៅ Midway ការចាប់ផ្ដើមនៃសមរភូមិ Battle of Midway នៅព្រឹកថ្ងៃទី4ខែមិថុនាឆ្នាំ1942ក្រុមយន្តហោះទម្លាក់គ្រាប់បែក B-17 របស់អាមេរិកបានចាកចេញពីកោះ Midway ដើម្បីព្យាយាមធ្វើការវាយប្រហារទៅលើកងកម្លាំងឈ្លានពានរបស់ជប៉ុនដែលដឹកនាំដោយលោក Nobuteki Kondo ដោយអាមេរិកយល់ច្រឡំថាកងកម្លាំងនោះជាកម្លាំងធំរបស់ជប៉ុនប៉ុន្តែទោះជាយ៉ាងណាគឺมันបានជោគជ័យឡើយស្របពេលជាមួយគ្នាលោក Chuichi Nakumo ដែលគ្រប់គ្រងនាវាដឹកយន្តហោះចម្បាំងទាំង4គ្រឿងរបស់ជប៉ុនបានចាប់ផ្ដើមជំហានដំបូងនៃការវាយប្រហារតាមការគ្រោងទុកដោយលោកបានបញ្ជូនយន្តហោះចម្បាំងជប៉ុនសរុបទាំងអស់108គ្រឿងឲ្យទៅវាយឆ្មក់លើ Midway ពេលនោះមូលដ្ឋានរបស់អាមេរិកនៅ Midway ក៏បានរងការខូចខាតយ៉ាងដំណំប៉ុន្តែប្រព័ន្ធប្រឆាំងយន្តហោះនៅតែដំណើរការបានដដែលក្រុមអាកាសយាននិកជប៉ុនក៏បានប្រាប់លោក Nakumo ថាការវាយប្រហារតាមផ្លូវអាកាសមួយទៀតចាំបាច់ត្រូវតែធ្វើឡើងលើមូលដ្ឋានអាមេរិកនៅ Midway ប៉ុន្តែភ្លាមៗនោះក្រុមយន្តហោះចម្បាំងរបស់អាមេរិកដែលចេញមកពី Midway ក៏បានចាប់ផ្ដើមធ្វើការដេញវាយប្រហារទៅលើក្រុមនាវាដឹកយន្តហោះចម្បាំងរបស់ជប៉ុនតែមិនជោគជ័យទេស្របពេលដែលលោក Nakumo កំពុងបំពាក់អាវុធឲ្យយន្តហោះចម្បាំងជប៉ុនសម្រាប់ការវាយប្រហារជាលើកទី2នោះយន្តហោះឆ្លូបការមួយគ្រឿងរបស់ជប៉ុនក៏ប្រទះឃើញនាវាមួយចំនួនរបស់សហរដ្ឋអាមេរិករួមមាន Yorktown ផងដែរនៅភាគខាងកើត Midway លោក Nakumo ក៏បានផ្លាស់ប្ដូរយុទ្ធសាស្ត្រដោយបង្គាប់ឲ្យយន្តហោះដែលកំពុងនៅបំពាក់អាវុធនោះត្រៀមខ្លួនវាយប្រហារទៅលើក្បួននាវារបស់អាមេរិកហើយនៅពេលយន្តហោះជប៉ុនដល់ទីទៀតត្រឡប់មកពី Midway វិញទន្ទឹមគ្នានោះក្រុមយន្តហោះទម្លាក់គ្រាប់មីស៊ីលរត់ក្រោមទឹកធុន Devastator ដែលមកពីនាវាដឹកយន្តហោះចម្បាំងអាមេរិក Hornet និង Enterprise ក៏បានមកដល់ហើយវាយប្រហារទៅលើក្រុមនាវារបស់ជប៉ុនដោយពុំមានយន្តហោះចម្បាំងនៅការពារយន្តហោះ Devastator របស់អាមេរិកក៏ត្រូវបានក្រុមយន្តហោះចម្បាំង Zero របស់ជប៉ុនបាញ់ទម្លាក់ខ្ទេចស្ទើរតែគ្មានសោះយ៉ាងណាមិញប្រមាណជា1ម៉ោងក្រោយមកស្របពេលដែលជប៉ុនកំពុងតែចាក់សាំងនិងបំពាក់អាវុធឲ្យយន្តហោះរបស់ពួកគេឡើងវិញក្រុមយន្តហោះទម្លាក់គ្រាប់បែកលក្ខណៈជ្រមុជដែលមានឈ្មោះថា Dive Bomber ដែលចេញមកពីក្រុមនាវាដឹកយន្តហោះចម្បាំងអាមេរិកក៏បានវាយប្រហារចំនាវាដឹកយន្តហោះចម្បាំងចំនួន3គ្រឿងរបស់ជប៉ុនគឺ Akachi, Kaga និង Suyu ដោយជោគជ័យជាការឆ្លើយតបនាវាដឹកយន្តហោះចម្បាំងជប៉ុននៅសល់តែមួយគ្រឿងប៉ុណ្ណោះគឺ Hayu ក៏បានបញ្ជូនយន្តហោះខ្លួន2ជើងឲ្យទៅវាយប្រហារលើនាវាដឹកយន្តហោះចម្បាំងអាមេរិក Yorktown ហើយក៏ធ្វើឲ្យ Yorktown ត្រូវបោះបង់ចោលប៉ុន្តែមិនទាន់លិចទេចំណែកក្រុមយន្តហោះទម្លាក់គ្រាប់បែកបែប Dive Bomber មកពីនាវាដឹកយន្តហោះចម្បាំងអាមេរិកទាំង3គ្រឿងក៏បានវាយប្រហារត្រឡប់ទៅនាវាដឹកយន្តហោះចម្បាំង Hayu វិញហើយទីបំផុតនាវាដឹកយន្តហោះចម្បាំងទាំង4គ្រឿងរបស់ជប៉ុនគឺត្រូវខ្ទេចខ្ទីទាំងអស់ការប្រយុទ្ធគ្នាធំធំនៃសមរភូមិ Battle of Midway បានបញ្ចប់នៅល្ងាចថ្ងៃទី4ខែមិថុនាដដែលប៉ុន្តែការប្រយុទ្ធគ្នាបន្តិចបន្តួចបានបន្តមកដល់2ថ្ងៃក្រោយមកដោយនាវាចម្បាំងធុន Destroyer ឈ្មោះថា Hammerman និងនាវាដឹកយន្តហោះចម្បាំង Yorktown ត្រូវបាននាវាមួយទឹកជប៉ុនបាញ់ពន្លិចនៅថ្ងៃទី6ខែមិថុនាអគ្គមេបញ្ជាការទ័ពជើងទឹកជប៉ុនគឺលោក Yamamoto ក៏បានសម្រេចបញ្ជាឲ្យនាវាជប៉ុនទាំងអស់ដកថយ
ទៅរកការបិទបញ្ចប់ជាផ្លូវការនៃសមរភូមិនេះសរុបមកក្នុងសមរភូមិ Battle of Midway ខាងជប៉ុនបានបាត់បង់កងកម្លាំងប្រហែល 3,000 នាក់ក្នុងនោះមានទាំងអាកាសយានិកដែលពោពេញដោយបាត់ពិសោធន៍ច្រើនជាង200នាក់ជនហោះជិត300គ្រឿងនាវាចម្បាំងធុន Heavy Cruiser 1គ្រឿងឈ្មោះថា Mikuma នាវាដឹកជនហោះចម្បាំង4គ្រឿងខណៈខាងអាមេរិកបានបាត់បង់នាវាដឹកជនហោះចម្បាំងយកថោននិងនាវាចម្បាំងហាមែនរួមជាមួយជនហោះខ្ទង់145គ្រឿងនិងកងកម្លាំងប្រមាណ360នាក់ផងដែរសារៈសំខាន់នៃជោគជ័យរបស់សហរដ្ឋអាមេរិកនៅក្នុងសមរភូមិ Battle of Midway ជាមួយការបរាជ័យយ៉ាងអាម៉ាស់ក្នុងសមរភូមិនេះជប៉ុនបានបោះបង់ចោលមហិច្ឆតាពង្រីកឥទ្ធិពលនៅប៉ាស៊ីហ្វិកដែលមិនហ៊ានវាទីមករកអាមេរិកនៅប៉ាស៊ីហ្វិកទៀតឡើយចាប់តាំងពីពេលនោះរហូតមកដល់ចប់សង្គ្រាមលោកលើកទី2សមរភូមិនេះក៏បានផ្ដល់ឲ្យកងទ័ពអាមេរិកនៅភាពជឿជាក់ខ្ពស់ហើយធ្វើឲ្យខាងជប៉ុនធ្លាក់ទឹកចិត្តផងដែរដែលជាហេតុធ្វើឲ្យរលកសង្គ្រាមនៅប៉ាស៊ីហ្វិកអំណោយផលមកខាងសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្ត